ហោបគ្នាជុំឆ្វេងចុងអាំហ្វៃចុងអាំហ្វៃជុំស្ដាំជុំសងវិញពីបំណយលោកអាញាកដាទីនៅនឹងចាប់បំបែកតោះការប្រកួតទៀតតោះឆ្វេងចុងអាំហ្វៃចុងអាំហ្វៃធាក់កៃស្ដាំមួយកៃសងវិញពីបំណយហោបគ្នាអូគ្នាជុំស្ដាំរបស់ចុងអាំហ្វៃជុំស្ដាំថែមតោះជើងក្រោមជុំស្ដាំលោកអញ្ញាកដាបបាយតោះទៀតវងណយធាក់ឆ្វេងធាក់ឆ្វេងកែកកែកស្ដាំតោះតបានវងណយខ្ទាស់ជាប់កដោយពីចុងអាំហ្វៃលោកទីនរតស្និទ្ធស្នាលជាមួយកីឡាករណាខ្ញុំបាទស្រាវជំនួសបានមកកែងញ៉ៃនឹងបាច់ទេអត់តែលោកទីនរតថាធ្លាប់ត្រូវហើយគាត់ជាកីឡាករវាយអស់ចិត្តហើយបានឡើងមកធ្វើអញ្ញាកដាលទួតហើយបាទហើយវងណយណាចោតឆ្វេងអេវងណយអ្ហាផាក់ដាំចុងអាំហ្វៃតបឆ្វេងចាប់ជើងជាប់បងណយបងណយយ៉ាងខត់ហើយកែងស្ដាំរបស់បងណយជិះគុំស្ដាំបងណយជិះគុំរបស់ចុងអាំហ្វៃចុងអាំហ្វៃដើរចូលតបជើងក្រោមទួលហើយចុងអាំហ្វៃដើរចូលទៀតហើយមកយ៉ាយអោបចិត្តងចាប់បបែកដោយលោកកញ្ញាកដា33បងណយយើងកំពុងខំខយកែងឆ្វេងរបស់បងណយបុកកណូតការកណូតបុកច្រាំងហ្នឹងដូចគេកាន់កាមេរ៉ាអញ្ចឹងកែងបុកកែងឆ្វេងមួយទៀតគុំតិចកែងស្ដាំបងណយកែងឆ្វេងបុកកណូតកែងឆ្វេងបងណយកែងឆ្វេងថាកែងស្ដាំរបស់បងណយកែងស្ដាំថាអូយអមតាកែងឆ្វេងកៃកៃទៅវិញទៅមកកៃឆ្វេងរបស់ចុងអាំហ្វៃកៃឆ្វេងកៃស្ដាំរបស់បងណយអូយចាប់ដឹកចាចាប់ដឹកទី4ចាប់ដឹកហើយលោកកញ្ញាកដាចាប់ផងសំឡេងទៀតណាគូទី5គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកាសនារូបភាពយឺតទឹកទី4មុននេះបាទកៃបុកកណោរបស់ចុងអាំហ្វៃទឹកទី5គឺជាទឹកតែប្រត Final Round បាទចូលចុងក្រោយទៅហើយអូយចូលលឿនរបស់កីឡាករពួកណយបាទពួកណយចាប់ដើមចេញចៃដល់ពិសេសរបស់គេហើយបាទចុងអានហ្វៃដេញតាមអញ្ញាកណាបបាយនេះទឹកពីអរគុណដល់ក្រុមហ៊ុនភ្នំពេជ្របាទមានស៊ីម៉ង់ទឹកភ្នំសម្បោរទឹកការឈើអូហូយកែងចូលស្រស់ស្រស់តែម្ដងបាទអបតបរើញចូលមកគុំឆ្វេងកាច់បោកវងណយមួយយ៉ាងស្រួលតែម្ដងមកជុងអានហ្វៃបន្តការប្រកួតទៀតអបបោកមួយទៀតបាទអរគុណដល់បងប្រុសនួនវងបាទអូវថាមផាវើបេងដល់វងណយនិងខ្ញុំមកវិធីកតាំងពីអ្នកផងដែរសូមអរគុណដល់បងប្រុសបាទនួនវងផាវើបេងមករ៉ូម៉ូសអាររបូតប្រដាប់ការពារទៅហើយអត់ទេរបូតកង់គេបាទហើយបងប្រុសអេប៊ូថងជួយជួយចងឲ្យប្រកួតបន្តទៀតបន្តការប្រកួតទឹកចុងក្រោយទៅហើយបងណយជាមួយចុងអានហ្វៃតោះឆ្វេងរបស់ចុងអានហ្វៃអូហូយបាទចុងអានហ្វៃនេះខ្លាំងមែនទែនបាទមកឲ្យកាយឲ្យបែកសោះបាទសម្រុកចូលចំណិចតែម្ដងអូហូយបងប្រសើរខ្លាំងមែនទែនបន្តពីក្រោយអាយ៉ាដួលអាឡើងជិះលើវងឡើយតាមបន្តរៀតអត់ទាន់ដល់ម៉ាស៊ីនជូតូតូគូដិនបូឆ្វេងកែងឆ្វេងសងកែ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 ងអូយអូយ5កែងទៅហើយបាទមិនធ្វើឲ្យកីឡាករជុកអានហ្វៃបែកឬក៏សន្លប់ទេពុតជាកម្លាំងសុំទោសាដោយសុំបោះបាទអើយវងណយចង់ចង់ប្របាក់ហើយឡាចូលធាក់ចូលបន្ត
បាទចំអានស្វាយនេះក៏ចេះចៃដូចគ្នាកែងចូលមកស្រួលមែនដែរបាទនេះសល់30វិនាទីជាងនេះចុងទឹកទី5ហើយហើយបងឡើយមិនអាចទេកែថ្ងៃនេះអបងបាយលោកអញ្ញាក៏ដើរតអូយអូយអាលោកនេះហើយបកកម្មគួតអូគៀដេកតាមធ្វើស្ដាំកំពុងបុកចូលមួយរបស់ជុងអាន់ហ្វៃអាពេលលើថើក្រោយ4 3 2 1ចាទឹកទី5ត្រូវបានបញ្ចប់ទៅហើយលើរងចាំស្ដាប់លទ្ធផលប្រកាសវិចារក្រុមទាំង5របស់យើងថាតើបង្គោលក្រហមឬបង្គោលខៀវជាអ្នកទទួលបានជ័យជំនះការប្រកួតគូពិសេសប្រចាំសប្តាហ៍ថ្ងៃសុខអូថាំធំដល់ក្រុមភ្នំពេញបាទ5ទឹកពេញសម្រាប់គូលក្ខណៈមិត្តភាពអន្តរជាតិនេះចុងអាំងហ្វៃឬក៏វងណយកីឡាករទាំងពីរសុទ្ធតែជាសមាជិកសម្រាប់ការប្រកួតរដូវកាលទី2ដណ្ដើមខ្សែក្រវ៉ាត់69គីឡូក្រាមបាទគ្រប់គ្នាទៅវិញទៅមកកីឡាករថៃរូបនេះបានទទួលការស្វាគមន៍ច្រើនណាស់ពីអ្នកគាំទ្រនៅទីនេះឥឡូវមើលលទ្ធផលទាំងអស់គ្នាបង្គោលខៀវកីឡាករជុងចិនហ្វាយជុងចិនវិនឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុបង្គោលខៀវឈ្នះដោយពិន្ទុ